បាទជាដំបូងអនុញ្ញាតគោរពនិងជម្រាបសួរដល់អស់លោកបងប្អូនអ្នកគ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube Facebook ថ្ងៃនេះជួបខ្ញុំម្ដងទៀតជាមួយខ្ញុំបាទយួនដងដែលជាគ្រូបង្រៀនតន្ត្រីតាមអនឡាញតាមរយៈ Channel YouTube for Band ក៏ដូចជា Page ម្ដងផងដែរលោកអ្នកក៏អាច Subscribe Channel របស់យើងខ្ញុំក៏ដូចជា Like ឬក៏ Share វីដេអូនៅក្នុង YouTube និង Facebook របស់យើងខ្ញុំជារៀងរាល់ពេលដែលយើងខ្ញុំផុសផងដែរហើយកុំភ្លេចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូទី1ទាក់ទងនឹងការរៀនតន្ត្រីបាទតើយើងនឹងចាប់ផ្ដើមពីណាហើយខ្ញុំនឹងបញ្យល់លម្អិតអំពីចំណុចចាប់ផ្ដើមនៃការរៀនតន្ត្រីជាពិសេសគឺការរៀនអកជាដើមបាទនៅថ្ងៃនេះខ្ញុំនឹងបញ្យល់អំពីសេចក្តីផ្ដើមរបស់យើងបាទនៅក្នុងសំឡេងរបស់ដូតន្ត្រីអស់លោកបងប្អូនទាំងអស់គ្នាប្រហែលជាបានស្គាល់ជាច្រើនរួចមកហើយទាក់ទងនឹងសំឡេងរបស់តន្ត្រីសំឡេងរបស់តន្ត្រីមាន7ដែលយើងបានរៀនដូចជាបងប្អូនទាំងគ្នាបានមើលជាផ្សេងគឺយើងមានសំឡេងបាទផ្សេងគ្នានិងឈ្មោះផ្សេងគ្នានឹងតំណាងដោយអក្សរឡាតាំងផ្សេងគ្នាផងដែរសំឡេងនីមួយៗមានដូចតទៅគឺមានសំឡេងដូដែលតំណាងដោយអក្សរ C រ៉េតំណាងដោយអក្សរ D មីតំណាងអក្សរ E ហើយនិង Fa តំណាងដោយអក្សរ F និង Sol តំណាងអក្សរ G ឡាតំណាងអក្សរ A ហើយនិង C តំណាងអក្សរ B អញ្ចឹងអស់លោកបងប្អូនគ្នាសូមចងចាំឲ្យបានច្បាស់ទាក់ទងនឹងនិមិត្តសញ្ញានីមួយៗឬជាអក្សរតំណាងសំឡេងនីមួយៗផងដែរដូគឺអក្សរតំណាងគេគឺ C បាទដល់ Re គឺ D មីគឺ E បាទ Fa គឺ F Sol គឺ G ហើយនិង La គឺជា A ហើយនិង B គឺជា C អូខេអញ្ចឹងបងប្អូនគ្នាអាចទន្ទិញដូចខ្ញុំទៅក្នុងរង្វង់សំឡេងបងប្អូនគ្នាអាចរកមើលរង្វង់សំឡេងដែលខ្ញុំបានដាក់នៅខាងលើនេះបងប្អូននឹងឃើញហើយយើងទន្ទិញជាមួយគ្នារង្វង់សំឡេងមានដូ Re មី Fa Sol La Cបងប្អូនគ្នាអាចទន្ទិញដូចខ្ញុំនិយាយទៅដូ Re មី Fa Sol La C ឬបងប្អូនអាច C D E F G A B អូខេយើងអាចថាជាអង់គ្លេស alphabet របស់អង់គ្លេសក៏បានដែរបងប្អូនគ្នាក៏អាចមានវិធីទន្ទិញមួយបែបទៀតគឺយើងទៅមុខហើយយើងថយក្រោយមានន័យថា Do Re Mi Fa Sol La Si Do ហើយយើង Do Si La Sol Fa Mi Re Do យើងរកត្រឡប់ចុះត្រឡប់ឡើងទៅមុខ Do Re Mi Fa Sol La Si Do Si La Sol Fa Mi Re Do យើងសូមទន្ទិញចងចាំឲ្យបានច្បាស់ទាក់ទងនឹងសំឡេងទាំង7នេះដែលនៅក្នុងតន្ត្រីមិនថាឧបករណ៍ណាទេគឺមានសំឡេងទាំង7នេះទេអញ្ចឹងបងប្អូនគ្នាសូមចងចាំហើយនឹងយើងនឹងបន្តមេរៀនបន្តទៅទៀតនៅមេរៀនបន្តបាទឥឡូវយើងនឹងទៅដល់លើឧបករណ៍ piano របស់យើងវិញម្ដងដែលលើឧបករណ៍ piano របស់យើងគឺមានខ្ទង់ជាច្រើនយើងអាចឃើញមានខ្ទង់ជាច្រើននៅលើឧបករណ៍បាទ piano របស់យើងអញ្ចឹងដើម្បីឲ្យបាទស្គាល់សំឡេងនីមួយៗបានបងប្អូនគ្នាអាចធ្វើតាមវិធីសាស្ត្ររបស់ខ្ញុំផងដែរយើងទី1យើងចំណាំទៅលើខ្មៅ2ខ្មៅ3បាទ2ខ្មៅ3នៅលើខ្ទង់ piano របស់យើងមានខ្មៅ2ហើយនិងខ្មៅ3អញ្ចឹងអស់លោកបងប្អូនគ្នាសូមចងចាំខ្មៅ2ខ្មៅ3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 អញ្ចឹងខ្មៅ2ខ្មៅ3តើដូនៅចំណុចណាយើងអាច start ថាដូនៅកំពុងគេទីនេះគឺជាដូណាដូហើយទៅមកជា Re ទៅមកជា Mi ទៅមកជា Fa ទៅមកជា Sol ទៅមកជា La ទៅមកជា C បាទគឺរាប់តំណាំ10ដោយណាដូ Re Mi Fa Sol La C ហើយនឹងដូវិញដែរមានន័យថាខ្មៅ2ហើយគឺជាដូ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 ហើយនៅចុងក្រោយគឺជាដូបាទនេះគឺជាឈ្មោះខ្ទង់នីមួយៗអញ្ចឹងបងប្អូនអ្នកគ្នាដែលរៀនដំបូងបងប្អូនអ្នកគ្នាសូមអ្វីដែលត្រូវធ្វើមុនគេគឺស្គាល់ឈ្មោះសំឡេងហើយនឹងស្គាល់ឈ្មោះខ្ទង់នីមួយៗតាមមួយណាដូមួយណារ៉េអញ្ចឹងខ្មៅ2ទីនេះគឺជាដូហើយទៅមុខគឺជារ៉េទៅមុខគឺជាមីទៅមុខគឺជា Fa ទៅមុខគឺជា Sol ទៅមុខគឺជា La ទៅមុខគឺជា C ហើយចុងក្រោយគឺដូដដែលដូគឺដូ Re Mi Fa Sol La Si ដូដដែលទេអូខេអញ្ចឹងមានតែ7នឹងទេទៅវិញទៅមកសម្រាប់
លំហាត់នៅក្នុងថ្ងៃនេះខ្ញុំនឹងបញ្យល់អស់លោកអ្នកអំពីការលេងខ្មៅ2ហើយនិងខ្មៅ3តើយើងគួរប្រើប្រាស់ដៃបែបណានៅលើខ្មៅ2ហើយនិងខ្មៅ3ថ្ងៃនេះខ្ញុំសូមលើកនៅដៃខាងស្ដាំមុនដៃខាងស្ដាំអញ្ចឹងខ្មៅ2កាលណាខ្មៅ2គឺយើងប្រើចង្អុលដៃហើយនិងដៃកណ្ដាលចង្អុលដៃនិងដៃកណ្ដាលបងប្អូនគ្នាអាចយកដៃរបស់យើងទៅចុចសម្រាប់ការចុចខ្ទង់ piano បងប្អូនទាំងគ្នាសូមដាក់ដៃយើងបែបនេះកុំដាក់ដៃត្រង់បែបនេះណាចុច piano អត់ដាក់ដៃត្រង់បែបនេះទេគឺយើងដាក់ដៃឲ្យកោងបងប្អូនទាំងគ្នាឃើញទេដៃខ្ញុំទេឃើញដៃខ្ញុំទេគឺដៃយើងចុចបែបនេះមិនមែនចុចអ្នកខ្លះចុចដៃបែបនេះចុចចែក no នេះ no មិនត្រឹមត្រូវទេចុច piano គឺដៃយើងចុចបែបនេះហើយយើងចុចតាន់អូខេអញ្ចឹងយើងដាក់ដៃយើងបែបនេះណាមើលដៃខ្ញុំអូខេខ្មៅ2អូខេដល់ទៀតខ្មៅ2អូខេចឹងបងប្អូនគ្នាអាចសាកចុចខ្មៅ2ថយក្រោយវិញអូខេសាករបស់ចុចឲ្យខ្ញុំផងមិញយើងបាននិយាយពីខ្មៅ2ដៃខាងស្ដាំឥឡូវនេះយើងខ្មៅ2ដៃខាងឆ្វេងម្ដងយើងរៀនចុចលើខ្មៅណាលើខ្មៅ3គឺយើងប្រើដៃចង្អុលដៃកណ្ដាលនិងដៃនាងអញ្ចឹងយើងដាក់ដៃ3អូខេយើងទុកដៃមេដៃនិងកូនដៃទនេចោលអញ្ចឹងយើង start ទៅអូខេខ្មៅ2 3ហើយយើងទៅខាងលើមួយទៀតអូខេអញ្ចឹងបងប្អូនគ្នាខ្មៅ3ខ្មៅ2ម្ដងខ្មៅ2ខ្មៅ3អញ្ចឹងបងប្អូនគ្នារៀនដាក់ដៃនៅលើខ្មៅ2ខ្មៅ3ឲ្យខ្ញុំឲ្យស្ទប់ផងជាពិសេសការប្រើប្រាស់ដៃមួយជើងគឺយើងចុចដៃបែបនេះបងប្អូនខ្លះគឺចុចគឺដៃបែបនេះគឺអានេះមិនមែនត្រឹមត្រូវទេគឺបែបនេះអត់ត្រឹមត្រូវគឺយើងលេងតាន់លេងចាននោះលេងបែបនេះណាអូខេសម្រាប់ដៃខាងឆ្វេងវិញម្ដងខ្មៅ2គឺយើងប្រើដៃចង្អុលនិងដៃកណ្ដាលដូចគ្នាណាខ្មៅ2នេះគឺជាដៃបាទខាងឆ្វេងបើខ្មៅ3វិញគឺយើងប្រើបាទដូចគ្នាជាមួយដៃខាងស្ដាំដែរបាទនេះគឺជាខ្មៅ2និងខ្មៅ3ដៃខាងឆ្វេងអញ្ចឹងឲ្យលោកបងប្អូនគ្នាសូមឲ្យដឹងវិធីសាស្ត្រនៃការដាក់ដៃហេតុអ្វីបានខ្ញុំឲ្យលោកបងប្អូនគ្នារៀនខ្មៅ2និងខ្មៅ3ពីព្រោះនៅពេលដែលយើងលេងបទចម្រៀងបើសិនជាយើងប៉ះគ្រប់ខ្មៅគឺយើងមិនលេងមេដៃនិងកូនដៃទេគឺយើងប្រើ3នេះបាទយើងប្រើ3នេះប្រើមួយណាក៏បានដែរតាមលទ្ធភាពរបស់អស់លោកបងប្អូនគ្នាដែលចេះលេងដូចជាអាចប្រើប្រាស់ទៅល្អខ្ញុំនឹងបន្តមេរៀនបន្តិចទៀតទាក់ទងនឹងបាទការរៀនថ្នាក់ដំបូងពេលដែលយើងស្គាល់សំឡេងពីដូដល់ស៊ីហើយស្គាល់អំពីឈ្មោះខ្ទង់នីមួយហើយក៏បានស្គាល់អំពីរបៀបដាក់ដៃនៅលើគ្រាប់ខ្មៅទៀតពេលបងប្អូនស្គាល់ទាំងអស់នេះហើយអ្វីដែលបងប្អូនគ្នាត្រូវធ្វើគឺយើងរៀនរត់ដៃនៅក្នុងតង់ដូជាមុនសិនបាទនៅក្នុងច្បាប់បទតន្ត្រីគឺគេមានបាទតង់មានតង់ដែលហៅសំនៀង key អង់គ្លេសថា key នេះចង់និយាយអំពីតង់ណាតង់ដូតង់រេតង់មីតង់ហ្វាបងប្អូនប្រហែលជាធ្លាប់ឮច្រើនពេលដែលច្រៀងមួយចំនួនគេថាបងអានឹងលេងក្នុងតង់អីអញ្ចឹងវាតែតែជួបឬក៏បានឮហើយដូច្នេះថ្ងៃនេះខ្ញុំចង់និយាយឲ្យបងប្អូនគ្នាអនុវត្តនៅក្នុងតង់ដូកាលណាខ្ញុំនិយាយថាតង់ដូមួយអ្វីដែលបងប្អូនត្រូវគិតត្រូវនឹកឃើញគឺត្រូវនឹកឃើញពីរឿងទី1គឺនឹកឃើញ scale តើ scale តង់ដូយ៉ាងម៉េចមានគ្រាប់អ្វីខ្លះ scale ពាក្យថា scale គឺមាន8គ្រាប់ឬក៏7គ្រាប់បាទនិយាយថា7គ្រាប់ចុះបាទមាន7គ្រាប់8គ្រាប់ទាំងគ្រាប់ដាវាអូខេអញ្ចឹងពាក្យថា scale មួយគឺមាន8គ្រាប់បាទនេះរឿងទី1រឿងទី2គឺយើងនិយាយអំពីអាកឬក៏ chord អង់គ្លេសថា chord បាទដូច្នេះវាមាន scale ក្រុម scale និងមាន
ក្រុមគ្រួសារអាកកាលណានិយាយអំពីតង់ដូមួយគឺតែតែមាន scale ដូតែតែមានគ្រួសារអាកតង់ដូសមាជិកមកទី1ឥឡូវយើងទៅ scale តង់ដូ scale តង់ដូគឺមានគ្រាប់ចំនួន8ដែរគឺដូរេមីហ្វាសូលឡាស៊ីហើយនឹងដូដូច្នេះមាន8គ្រាប់ហើយគ្រាប់ទាំងអស់នោះគឺជាសទាំងអស់បាទគ្រាប់សទាំងអស់ដូច្នេះយើងរៀនរត់ scale តង់ដូរបៀបរត់ scale គឺយើងប្រើដៃរបស់យើង1 2 3បាទន័យថាដូរេមីហើយ1វិញណាដល់ហ្វាគឺ1វិញណា1 2 3 4 5បាទរបៀបរត់ scale គឺយើងរត់1អុកតាវមាន1អុកតាវគឺយើងលេងពីដូដល់ដូគេហៅ1អុកតាវយើងលេងពីដូនេះដល់រហូតដល់ដូនេះគេហៅ2អុកតាវអញ្ចឹងវាវែងជាង1អុកតាវអញ្ចឹងរបៀបរត់ scale គឺយើងរត់1 2 3 1 2 3 4 5បើយើងចង់ចប់យើងប្រើកូនដៃណាគេដូច្នេះម្ដងទៀតដូរេមីហ្វាសូលឡាស៊ីដូឥឡូវខ្ញុំរាប់ជាលេខម្រាមដៃណា1គឺជាមេដៃ2ចង្អុល3នាងកដាល4នាងហើយនោះ5កូនដៃ1 2 3 1 2 3 4 5ឥឡូវខ្ញុំថយក្រោយវិញកណាត់ទៅមុខយ៉ាងម៉េចគឺថយក្រោយបែបហ្នឹងឥឡូវយើងថយក្រោយ5 4 3 2 1 3 2 1មានន័យថាដូរេមីហ្វាសូលឡាស៊ីដូស៊ីឡាសូលហ្វាមីរេដូបាទនេះគឺជារបៀបរត់ scale នៅក្នុងតង់ដូហើយយើងអាចរត់ពីអុកតាវរត់ពីអុកតាវមានន័យថារត់ពីដូនេះដល់ដូនេះហើយដល់ដូខាងលើមួយទៀតអញ្ចឹងវាពីអុកតាវអញ្ចឹងយើងរត់ពីអុកតាវគឺ1 2 3 1 2 3 4គឺយើងអត់5ទេគឺយើង1ណា1 2 3 1 2 3 4 5អញ្ចឹងកាលណាយើងចង់ចប់យើងប្រើ5បើអត់ចង់ចប់ទេយើងប្រើ1ណាអូខេ1 2 3 1 2 3 4 1 2 3 1 2 3 4 5យើងថយក្រោយវិញ5 4 3 2 1 3 2 1 4 3 2 1 3 2 1ដល់ទៀតបាទនេះគឺជារបៀបរត់ scale ដៃខាងស្ដាំសម្រាប់ដៃខាងឆ្វេងវិញគឺយើងប្រើបានដូចគ្នាណាដៃខាងឆ្វេងគឺយើង stop យ៉ាងនេះអញ្ចឹងយើងដៃខាងឆ្វេងយើងរត់5មុនណា5 4 3 2 1 3 2 1គ្រាប់ដូចគ្នាគ្រាន់តែដៃខុសគ្នាអញ្ចឹង5 4 3 2 1 3 2 1 1 2 3 1 2 3 4 5អញ្ចឹងបងប្អូនគ្នារត់ដៃខាងឆ្វេងម្ដងទៀត5 4 3 2 1 3 2 1 1 2 3 1 2 3 4អញ្ចឹងការងារឲ្យលោកបងប្អូនគ្នាដែលត្រូវធ្វើនៅពេលដែលមានលំហាត់ទី1យើងត្រូវគិតអំពីតង់កាលណាតង់គឺយើងមាន2ប្រភេទគឺមាន scale ហើយនិងអាកដែលបងប្អូនគ្នាត្រូវអនុវត្តអញ្ចឹងឧទាហរណ៍ខ្ញុំមិញបានឧទាហរណ៍ scale តង់ដូហើយអញ្ចឹង scale តង់ដូតើគេរត់យ៉ាងម៉េចគឺរត់ដូចខ្ញុំមែនចេះបាទនេះដៃស្ដាំចុះដៃឆ្វេងហើយនេះគឺជាដៃខាងឆ្វេងអញ្ចឹងយើងរត់ចូលគ្នានេះគឺជារបៀបរត់ scale តង់ដូអញ្ចឹងអរលោកបងប្អូនគ្នាសូមអនុវត្ត scale ខ្ញុំផងសម្រាប់គ្រួសារអាកនៅក្នុងតង់ដូគឺមានអាកជាច្រើនបាទទាំងអស់មានចំនួន7អាកដែលបងប្អូនគ្នាត្រូវចងចាំមានទី1គឺដូនេះគេហៅដូ major ឬក៏ដូធម្មតាដូអាកទី2គឺជាគេហៅថា re minor គឺមាន m dm គឺគេហៅថា re minor ដល់ទី3គឺ mi minor em បាទគេហៅ mi minorទី4គឺជា fa major ឬក៏ major fa ធម្មតា fa major ទី5គឺជា sol major ទី6គឺជា la minor ទី7គឺជា c diminished អញ្ចឹងអាកមាន7ក្រុមបងប្អូនទាំងគ្នាអាចចាប់អាកទៅ
អាកដូមួយគឺមានគ្រប់3ចូលគ្នាអាកដូគឺមានគ្រប់ដូមីសុលបូកចូលគ្នាបង្កើតបានជាអាកដូមួយអញ្ចឹងយើងលេងចូលគ្នាដូអូខេអាករ៉េមីណាគឺមានគ្រប់រ៉េហ្វាឡាបូកចូលគ្នាយើងហៅថាអាករ៉េមីណារ៉េមីមីណាមានគ្រប់មីសុលស៊ីបូកចូលគ្នាបង្កើតបានជាអាករមីមីណាយើងហៅថាមីហ្វាមានគ្រប់ឡាហ្វាឡាដូបូកចូលគ្នាបង្កើតបានជាអាករហ្វាសុលនិងសុលស៊ីរ៉េបូកចូលគ្នាបង្កើតបានជាអាករសុលឡាមីណាមានគ្រប់ឡាដូមីបូកបញ្ចូលគ្នាយើងហៅថាអាករឡាមីណាស៊ីឌីមីនីសមានគ្រប់ស៊ីរ៉េហ្វាបូកចូលគ្នាបង្កើតបានជាអាករស៊ីឌីមីនីសស៊ីអូខេអញ្ចឹងរបៀបហាត់អាករតែយើងហាត់បែបណាដើម្បីចាំដៃរបៀបហាត់អាករគឺយើងអាចហាត់បានច្រើនរបៀបមែនទែនអញ្ចឹងរបៀបហាត់អាករខ្ញុំឲ្យអស់លោកបងប្អូនទាំងគ្នាហាត់ដោយអក4 4 1 2 3 4ហើយបដូរទៅរ៉េមីណា2 3 4ទៅមីមីណា1 2 3 4ទៅហ្វា1 2 3 ទៅសុល1 2 3 4ទៅឡាមីណា1 2 3 4ទៅស៊ីឌីមីនីស1 2 3 4ហើយយើងអាចថយក្រោយវិញទៅបាទរបៀបចាប់អាករគឺយើងចាប់1 3 5 1 3 5នេះថាដៃមេដៃដៃកណ្ដាលកូនដៃហ្នឹងហៅ1 3 5អញ្ចឹងបងប្អូនទាំងគ្នាអាចលេងបែបហ្នឹងទៅយើងអស់អាដៃទាំងពីរក៏បានក្រោយវិញបាទសម្រាប់វីដេអូបាទសម្រាប់ថ្នាក់ដំបូងនឹងការណែនាំទិសដៅអស់លោកបងប្អូនទាំងគ្នារៀនក្នុងមេរៀននេះគឺមានតែប៉ុណ្្នឹងទី1គឺខ្ញុំចង់ណែនាំឲ្យអស់លោកបងប្អូនទាំងគ្នាស្គាល់អំពីឈ្មោះរបស់តន្ត្រីគឺមានដូរហូតដល់ស៊ីដូរេមីហ្វាសូឡាស៊ីហើយមួយទៀតគឺណែនាំអស់លោកបងប្អូនទាំងគ្នាឲ្យបានស្គាល់អំពីខ្ទង់និងរបៀបប្រើប្រាស់ដៃនៅលើគ្រប់ខ្មៅ2ខ្មៅ3ហើយជាពិសេសតង់នៅពេលដែលយើងនិយាយអំពីតង់តើយើងត្រូវនឹកឃើញនៅអីកាលណាគេថាបទចម្រៀងនឹងនៅក្នុងតង់ដូគឺយើងត្រូវនឹកចាំដល់ scale ដូតើ scale ដូមានគ្រាប់សប្រមាណខ្មៅប្រមាណគេយើងត្រូវចងចាំគឺ scale ដូអត់មានគ្រាប់ខ្មៅទេហើយគ្រួសារអាកររបស់វាមានអាករអ្វីខ្លះយើងត្រូវតែចងចាំផងដែរដើម្បីយើងអាចលេងបទចម្រៀងតង់ដូនឹងបានអញ្ចឹងសម្រាប់វីដេអូថ្នាក់ដំបូងរបស់ខ្ញុំមានតែប៉ុណ្ណឹងអរគុណបងប្អូនអ្នកនាងជួបគ្នាវីដេអូ